ទស្សនិកជននិងអ្នកគ្រប់គ្រងបានបង្ហាញអារម្មណ៍រំភើបដោយមានមោទនភាពខ្លាំងបំផុតបន្ទាប់ពីតារាសម្ដែងកញ្ញាមានសុនេតាមានវត្តមានលើកម្រាលព្រំក្រហមនៅកម្មវិធី77 Cannes Film Festival 2024ដែលជាកម្មវិធីលំដាប់ពិភពលោកនៅទីក្រុងកានប្រទេសបារាំងអ្វីដែលគាត់សម្គាល់សម្រាប់វត្តមានរបស់តារាខ្មែរមានសុនេតានៅលើកម្រាលព្រំក្រហមទីក្រុងកាននេះគឺនាងបានរំលេចខ្លួនយ៉ាងស្រស់ស្អាតលេចធ្លោជាមួយនឹងឈុតកមារខ្មែរអមព័ន្ធដោយអក្សរយ័ន្តរំលេចដិតដាមតាមរចនាបថបុរាណនិងទំនើបនិងមួកក្រហមកែខៃឆ្នៃតាមដាននៃស្លឹកថ្នោតកសិករខ្មែរដោយក្តីមោទនភាពលើឆាកអន្តរជាតិមួយនេះកញ្ញាមានសុនេតាបានបញ្ជាក់ដឹងថារាជនីក្រមាលើកំរាលព្រំក្រហមទីក្រុងកានក្រមាខ្មែរអមព័ន្ធដោយអក្សរយ័ន្តរំលេចដិតដាមតាមរចនាបថបុរាណទំនើបមួកកមាកែច្នៃតាមដាននៃមួកស្លឹកស្នោតដែលបងប្អូនប្រជាកសិករនិងបងប្អូនប្រជាពលរដ្ឋខ្មែរនិយមប្រើប្រាស់នាពេលបុរាណរហូតមកដល់បច្ចុប្បន្នរាជនីក្រមាមានសុនេតាបានបន្ថែមថារចនាបថនឹងការកែច្នៃទៅលើរូបនិងមួករបស់នាងគឺឈរលើគោលការណ៍អភិវឌ្ឍដើម្បីអភិរក្សយ៉ាងណាក៏មានការលើកឡើងពីសំណាក់អ្នកគ្រប់គ្រងថាអស់ចាណាស់មិនអួតមិនមានមោទនភាពជ្រុលទៅដោយក្តីកិត្តិយសនឹងមានតម្លៃបែបនេះទើបសមជាអ្នកតំណាងឲ្យប្រទេសថ្លៃថ្នូរបំផុតសូមបញ្ជាក់ថាកម្មវិធីកម្រាលព្រំក្រហម The 77 Cannes Film Festival 2024គឺជាកម្មវិធីលំដាប់ពិភពលោកដែលធ្វើឲ្យទីក្រុងកានប្រទេសបារាំងមានការចូលរួមពីសំណាក់បុគ្គលល្បីៗនៅជុំវិញពិភពលោកខណៈដែលកម្ពុជាក៏មានសិល្បករនិងបុគ្គលល្បីៗមួយចំនួនចូលរួមផងដែរបាទណា